បាទជម្រាបសួរពុកម៉ែបងប្អូននេះអឺអ្នកដែលធ្វើផ្លាកកបោនឲ្យគេគួរតែធ្វើឲ្យល្អជាងហ្នឹងព្រោះអីនេះធ្វើអញ្ចេះគឺលិចទឹកលិចទឹកសើមពីដានគេខ្ទេចខាងផ្លាកយីហោនេះខ្ញុំបានមកកែម្ដងហើយនេះរបស់ដែលគេធ្វើដាក់នៅក្នុងយោទាំងអស់ដល់ពេលខ្ញុំមកកែគឺអញ្ចេះ100%គឺអត់លិចតែម្ដងទាំងអស់ហ្មងគឺដាក់ក្នុងយោក្នុងយោស័ង្កសីទាំងអស់នេះមកមហៀងទៀតអញ្ចឹងឥឡូវខាងក្រុមហ៊ុនគេគេឲ្យខ្ញុំមកកែជាលើកទី2អូបាត់អឺឆ្កត់ជំរាបទឹកក្បាត់ជុំវិញហើយនៅតែលិចបញ្ហាលិចសើមដល់ពីដានគេទៀតបាទយើងគួរតែគិតដល់បញ្ហាមុនមុននឹងយើងធ្វើព្រោះអីដល់ពេលយើងធ្វើទៅវាមានបញ្ហាដល់គេឈ្មោះរបស់យើងដែលធ្វើទៅមានបញ្ហាលិចទឹកជ្រាបទឹកទៅដល់ខូចខាតអីវ៉ាន់គេគឺយើងខាតធ្ងន់ហ្នឹងឥឡូវពងរៀបចំកែកុនសារជាថ្មីខ្ពស់ណាស់បងអើយណាខ្ពស់ណាស់ណីមិនចេះតិចបងបងប្អូនអើយកែតាមក្រោយគេអឺមានឡើងទៅបិទស្កតជំរាបទឹកដល់ចុងលើនោះទៀតដល់កមេមេធ្វើផ្លាកយីហោផ្លាកកបោនជួយមើលផងជួយកែសម្រួលបន្តិចខ្ញុំមានពាក្យ comment តាប៉ុណ្ណឹងឯងអត់មានអីច្រើនទេជម្រាបលាសូមអរគុណ។